អ្នកនាងកាកា KH Australia បានលើកសរសើរឯកឧត្តមការិតចំពោះការធ្វើសន្និសីទសារព័ត៌មានស្ដីពីករណីឃាតកម្មប្រព្រឹត្តដោយខ្មាន់កំភ្លើងឈ្មោះស្រីស៊ីណានៅក្នុងសន្និសីទសារព័ត៌មាននាថ្ងៃទី26ខែមិថុនាឆ្នាំ2024ចំពោះករណីឃាតកម្មប្រព្រឹត្តដោយជនល្មើសឈ្មោះស្រីស៊ីណានៅទីស្ដីការក្រសួងយុតិធម៌លោកការិតបានអរគុណចំពោះបងប្អូនជនរួមជាតិទាំងអស់ក៏ដូចជាអ្នកសិក្សាស្រាវជ្រាវនិងអ្នកច្បាប់នានាដែលបានជួយតាមដានរឿងនេះនិងបញ្ចេញមតិយោបល់វែកញែកដោយសុចរិតពាក់ព័ន្ធនឹងសំណុំរឿងនេះប្រកបដោយសិលធម៌និងសេចក្តីថ្លៃថ្នូរក្នុងគោលបំណងឈឺឆ្អាលដោយពិតប្រាកដចំពោះជនរងគ្រោះនិងក្រុមគ្រួសារជនរងគ្រោះក្នុងសំណុំរឿងនេះក៏ដូចជាឆ្លុះបញ្ចាំងនៅគំនិតស្ថាបនានៅចំណុចខ្វះខាតនានាដែលមាននៅក្នុងក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាទន្ទឹមនេះលោករដ្ឋមន្ត្រីក៏មានការខកចិត្តចំពោះអ្នកឆ្លៀតឱកាសដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនមួយចំនួនដែលបានធ្វើការផ្សព្វផ្សាយព័ត៌មានមិនពិតនាំឲ្យមានការភ័ន្តច្រឡំក្នុងចំណោមមហាជនក៏ដូចជាបំភ្លៃការពិតទាំងស្រុងដោយគ្មានការទទួលខុសត្រូវជាក់ស្ដែងការលើកឡើងថាករណីនេះជាប់គុកតែពី10ទៅ15ឆ្នាំគឺជាការបង្កើតឲ្យមានការភ័ន្តច្រឡំតាំងពីថ្ងៃទី1យើងឃើញថាព័ត៌មានរបស់អัยការអមសាលាដំបងរាជធានីភ្នំពេញគឺបញ្ជាក់ច្បាស់ហើយថាឈ្មោះស្រីស៊ីណានីត្រូវបានចោទប្រកាន់ក្នុងសំណុំរឿង2ដាច់ដោយឡែកពីគ្នាមានន័យថាសាលក្រម2ដាច់ដោយឡែកពីគ្នាអញ្ចឹងបើសាលក្រម1អាចមានទោសរហូតដល់15ឆ្នាំតើអាចយើងអាចនិយាយបានទេថាជននេះមានទោសត្រឹម15ឆ្នាំអត់បើមានសាលក្រមដូចនេះវាជាការលើកឡើងតែមួយជ្រុងហើយបន្តតាមគ្នាហើយការបន្តតាមគ្នានេះក៏ចេះតែធ្វើបន្តទៅទៀតបង្កើតឲ្យមានការភ័ន្តច្រឡំកាន់តែខ្លាំងទោះបីជាមានសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងនិងអัยការអមសាលាដំបងរាជធានីភ្នំពេញហើយក៏ដោយលោកការ៉េតបានបញ្ជាក់ទៀតថាផ្អែកលើការពិតនៃទស្សនវិជ្ជាច្បាប់ករណីនៃការបាញ់ប្រហារនេះត្រូវបានចោទប្រកាន់ក្នុងសំណុំរឿងចំនួន2ដាច់ដោយឡែកពីគ្នាហើយដើរសំណុំរឿងនេះមួយនេះមួយអាចប្រឈមនឹងការផ្ដន់ទោសដាក់ពន្ធនាគារពី10ទៅ15ឆ្នាំដូច្នេះឯកឧត្តមបានស្នើសុំម្ដងហើយម្ដងទៀតដល់អ្នកសារព័ត៌មាននិងបងប្អូនជនរួមជាតិដែលប្រើប្រាស់បណ្ដាញសង្គមឬប្រព័ន្ធ Facebook មេត្តាជួយផ្សព្វផ្សាយព័ត៌មានឲ្យបានពិតប្រាកដនិងត្រឹមត្រូវដើម្បីជៀសវាងការភ័ន្តច្រឡំក្នុងចំណោមសាធារណមតិឆ្លៀតក្នុងឱកាសនេះលោករដ្ឋមន្ត្រីក្រសួងយុតិធម៌ក៏សូមអរគុណដល់អัยការអមសាលាដំបងរាជធានីភ្នំពេញដែលបានបំបែកសំណុំរឿងតាមផ្លូវច្បាប់គេចោទប្រកាន់តែមួយសំណុំរឿងក៏បានដែរហើយអ្នកប្រើ Facebook ខ្លះលើកឡើងថារឿងនេះត្រូវដាក់ទោសឲ្យធ្ងន់ប៉ុន្តែគាត់ដាក់សំណួរមួយថាហេតុអីបានជាអัยការបំបែកសំណុំរឿងធ្វើអីបើមិនបំបែកយ៉ាងម៉េចបានធ្ងន់គាត់ប្រហែលជាបំបែកក្នុងគោលដៅនឹងម្យ៉ាងវិញទៀតលោករដ្ឋមន្ត្រីចង់យកជ្រុងមួយមកបញ្ជាក់ថាយើងខ្ញុំនៅក្នុងវិស័យនេះក៏ដូចជាបងប្អូនអ្នកសារព័ត៌មានក៏ដូចជាជនរួមជាតិទាំងអស់មានការខឹងសម្បាចំពោះការបាញ់ប្រហារបែបនេះក្នុងសង្គមជាតិយើងហើយក៏មានការឈឺឆ្អាលរោគយុត្តិធម៌ជូនដល់ជនរងគ្រោះដែរប៉ុន្តែយើងមិនអាចធ្វើទៅតាមអារម្មណ៍និងចិត្តរបស់យើងទេគឺយើងត្រូវធ្វើទៅតាមបច្ចេកទេសនីតិវិធីដូច្នេះរឿងនេះប្រសិនបើគេចោទប្រកាន់តែមួយសំណុំរឿងវាបានតែមួយសំណុំរឿង
ឿង15ឆ្នាំមិនខុសទេប៉ុន្តែគាត់បំបែកសំណុំរឿងជា2តាំងពីថ្ងៃដំបូងមកម្ល៉េះអ្វីដែលក្តៅកកុះគឺលោករដ្ឋមន្ត្រីក្រសួងយុតិធម៌និងស្នើដាក់ឈ្មោះខ្មាន់កំភ្លើងស្រីស៊ីណាទៅក្នុងបញ្ជីជនឧក្រិដ្ឋសាហាវសាហាវដែលមិនអាចបន្ធូរបន្ថយទោសបានឡើយលោកឧបនាយករដ្ឋមន្ត្រីការិនរដ្ឋមន្ត្រីក្រសួងយុតិធម៌និងស្នើទៅគណៈកម្មការជាតិពិនិត្យនិងវិតម្លៃបញ្ជីឈ្មោះតនដិតសូមបន្ធូរបន្ថយទោសនិងលើកលែងទោសដាក់ឈ្មោះអតីតអង្គការស្រីស៊ីណាទៅក្នុងបញ្ជីឧក្រិដ្ឋកម្មសាហាវសាហាវដែលមិនអាចទទួលបានការស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសបានលោកឧបនាយករដ្ឋមន្ត្រីការិនបានលើកឡើងថាក្នុងនាមជារដ្ឋមន្ត្រីក្រសួងយុតិធម៌និងជាប្រធានគណៈកម្មការជាតិពិនិត្យនិងវិតម្លៃបញ្ជីឈ្មោះតនដិតសូមបន្ធូរបន្ថយទោសនិងលើកលែងទោសលោកនឹងស្នើសុំទៅគណៈកម្មការជាតិដើម្បីដាក់ឈ្មោះស្រីស៊ីណាទៅក្នុងបញ្ជីជនអូក្រិនសាហាវសាហាវដែលមិនអាចទទួលបានការស្នើសុំបន្ធូរបន្ថយទោសនិងលើកលែងទោសបានឡើយអាយដាមការ៉េតបានបន្តថាការធ្វើបែបនេះគឺដើម្បីធានាថាអំពើសម្លាប់មនុស្សដ៏សាហាវបែបនេះត្រូវទទួលរងការអនុវត្តទោសជាប់ពន្ធនាគារឲ្យបានធ្ងន់ធ្ងរស័ក្តិសមទៅនឹងទង្វើដែលខ្លួនបានប្រព្រឹត្តស្របតាមគោលការណ៍ក្នុងវិស័យយុតិធម៌អាយដាមក៏បានបញ្ជាក់ថាតាមផ្លូវច្បាប់កាលណាតនដិតអនុវត្តទោសបាន1ភាគ3ហើយគេមានសិទ្ធិស្នើសុំបន្ធូរបន្ថយទោសប៉ុន្តែគណៈកម្មការជាតិក៏មានសិទ្ធិក្បៀសនៅតនដិតដែលសាហាវសាហាវមួយចំនួនដូចជាករណីភេរវកម្មករណីរំលោភបំពានផ្លូវភេទលើអនិច្ចជនជាដើមមិនអោយទទួលបានការបន្ធូរបន្ថយទោសបានដែរបន្ទាប់ពីបានឃើញសន្និសីទសារព័ត៌មានស្ដីពីករណីឃាតកម្មប្រព្រឹត្តដោយខ្មាន់កំភ្លើងឈ្មោះស្រីស៊ីណាខាងលើរួចមកអ្នកនាងកាកា KH អូស្ត្រាលីក៏បានលើកសរសើរចំចំទៅកាន់អាចដាមការ៉េតថានេះបានស័ក្តិសមជាអាចដាមមួយរូបដែលពោពេញទៅដោយភាពច្បាស់លាស់ក្នុងការបកស្រាយនិងចែករំលែកការយល់ដឹងជូនមហាជនចំពោះការសង្ស័យមិនយល់និងសំណួរជាច្រើននាងខ្ញុំសូមសរសើរដោយស្មោះហើយក៏ត្រេកអរដែរមានមន្ត្រីល្អល្អមានភាពច្បាស់លាស់បកស្រាយគ្មានតែគ្មានជាន់ពាក្យមួយម៉ាត់ច្បាស់ច្បាស់ស្រួលយល់សម្រាប់នាងខ្ញុំអស់មន្ទិលសង្ស័យហើយនឹងចាំមើលបន្តទៀតខ្ញុំសូមសរសើរលោកពូដោយស្មោះចេញពីចិត្តសូមជូនពរលោកពូនិងក្រុមគ្រួសារជួបមានតែសេចក្តីសុខសំណាងសុខភាពល្អជោគជ័យគ្រប់ភារកិច្ចការងារអ្នកនាងកាកាក៏បានបន្ថែមជាភាសាអង់គ្លេសទៀតថា Thank you for explaining everything so well and so clearly I really praise you for your professionalism and great work in tech and is happy that our Cambodia still has good minister like yourself បន្ថែមលើពីនេះអ្នកនាងកាកាក៏បានជឿជាក់ថាភាពយុត្តិធម៌នឹងកើតមានសម្រាប់ជនរងគ្រោះដោយបានរៀបរាប់ថានាងខ្ញុំជឿជាក់ថាយុត្តិធម៌ត្រូវតែមានចំពោះជនរងគ្រោះនិងក្រុមគ្រួសាររបស់គេមហាជនខ្មែរទូទាំងពិភពលោករងចាំមើលលទ្ធផលទាំងអស់គ្នា